ាប់លេងបងថ្មិញសញ្ជឹងនឹកឆោមប្រលឹងព្រួងចង់ព្រេចដិតមិនបានខ្លួនប្រានបានយល់តែចិត្តបានត្រឹមលិខិតចិត្តអន់ទាំងសាបងហុចសម្បត្តិស្ទើរផុតដង្ហើមចាប់បានសួរខ្លួនឯងថាបើគេមិនស្និទ្ធគួរគិតយ៉ាងណាព្រោះអូនជាផ្កាដល់ក្នុងរបងសម្បត្តិបងមួយព្រួយក្នុងអារម្មណ៍សែតមុនសំដំជួសៀងខ្លាចឡថ្ងៃនោះចាឈ្មោះអូនបងអើពីងពេញចងក្រងលែថាយវាចាបងលូនលុនទូសូមទានមេត្តាសូមចិត្តបុប្ផាប្រណីបងផងថ្ងៃនោះចាឈ្មោះអូនបងអើពីងពេជ្រចងក្រងលែថាយវាចាបងលូនលុនទូសូមទានមេត្តាសូមចិត្តបុប្ផាប្រណីប